ឡាយពេញតង់បាទសម្រាប់ជម្រាបជូនដល់ប្រិមត្តទូទាំងនៃជនបាទនៅចំណុចសំខាន់សំខាន់នៃការប្រកួតពេញ90នាទីនៅខេត្តតាកែវផងដែរជំនួបរវាងក្រុងបាល់ទាត់បាទការីវងសុកសានជ័យប្រកួតជាមួយនឹងភ្នំពេញក្រោនបាទ45ទីដំបូងបាទលោកអ្នកបានជ្រាបហើយជាមួយនឹងការសុតបញ្ចោទី1គ្រាប់មុនក្តៅក្តៅតែម្ដងបាទនៅក្នុងនាទីទី1បាទរបស់កីឡាករឃូលីបាលីស៊ូឡៃម៉ានីបាទត្រង់ចំណុចនេះហើយគឺគាត់ຕົកបន្តិចហើយក៏សុតមួយជើងនេះផុតស្វែងសំណាងបាទអញ្ចឹង1ទល់នឹង0បាទ1នាទីបាទការប្រកួតបន្តមកទៀតប្រតិភាប្រតិភាគឺជាអ្នកអស់បាល់ត្រង់ចំណុចនេះហើយក៏សុតបញ្ចូលទីយកគ្រាប់តាមស្មើបាទតាមស្មើវិញនៅក្នុងនាទីទី7បាទប្រតិភាគឺតាមបានស្មើវិញនៅក្នុងការប្រកួតបាទបន្តក្តីសង្ឃឹមឲ្យក្រុមវិញនៅដើមតង់បាទក្តៅក្តៅតែស្ដាយត្រង់ថាចំណុចនេះបាទគឺនាទីទី13នោះគឺកីឡាករបាទរីយ៉ាបាទកូនីស៊ីតារកបានគ្រាប់បាល់នៅមុខសាជាថ្មីបាទនៅក្នុងនាទីទី13បាទអញ្ចឹងនាទីទី13បាទរកបានមកគ្រាប់ទៅស្វែងសំឡាងឈរអញ្ជុះមាត់ស្ដាយត្រង់ថាបាល់ចូលទីត្រង់ចំណុចនេះសុតមួយជើងដែររបស់ក្រុមភ្នំពេញក្រោនតែធ្វើទៅអត់រួចហើយក្រុមកេរីវងសុកសានជ័យបន្ថែមមកគ្រាប់ទៀតបាទដោយកីឡាករជប៉ុនដដែលបាទគឺកីឡាកររុយ៉ាកូនីស៊ីតានៅក្នុងនាទីទី43បាទអញ្ចឹងសុតបញ្ចូលទីបានមកគ្រាប់ទៀតបាទនៅក្នុងការប្រកួតអញ្ចឹងចប់វគ្គទី1គឺ3-1កេរីវងសុកសានជ័យនាំមុខទៅលើក្រុមភ្នំពេញក្រោនបន្តមកទៀតការប្រកួតក្រោយពីសម្រាប់15ទីបាទបដូរយុទ្ធសាស្ត្រក៏ដូចជាស្ដាប់នៃការកែប្រែរបស់គ្រូអង្វឹកនោះគឺក្រុមបាល់ទាត់ភ្នំពេញក្រោនបាទព្យាយាមនៅក្នុងការដាក់សម្ពាធមែនទែននៅក្នុងការចង់បានគ្រាប់បាល់បាទការចង់បានគ្រាប់បាល់គឺសម្រុកខ្លាំងបាទនៅក្នុងការប្រកួតបាទសម្រុកខ្លាំងច្រើនមែនទែនបាទការសុតកន្លែងនេះពីសាម៉ាបាតាផងបាទមូស្តាហ្វាសាសៃបាទត្រង់ចំណុចនេះហើយបាទគឺបាល់ចូលទីបានមកគ្រាប់តាមពីក្រោយវិញប៉ៅប៉ៅបាទនៅក្នុងនាទីទី64បាទនាទីទី64គឺឲ្យបាទឲ្យទៅមូស្តាហ្វាសាសៃបាទជាអ្នកទាត់បញ្ចូលទីបានសម្រេចបាទតាមពីក្រោយ2-3បាទឃ្លៀដែរមិនដែរឃ្លៀអត់ដាច់ទេព្រោះថាបាល់ផុតខ្សែបន្ទាត់ទៅហើយបាទស្ដាយដែរហើយនាទីដែលនៅសេសសល់គឺក្រុមភ្នំពេញក្រោនព្យាយាមកែប្រែស្ថានភាពមែនទែនក៏ប៉ុន្តែមិនគ្រប់គ្រាន់ទេបាទដោយបញ្ចប់90នាទីពេញបាទគឺបានត្រឹមតែចាញ់ក្រុមកេរីវងសុកសានជ័យដោយលទ្ធផល3-2បាទលោកស្រីនាងកញ្ញាជាទីមេត្រីនេះគឺជាទស្សនវិជ្ជាពេញ90នាទីសម្រាប់ការប្រកួតរវាងក្រុមបាល់ទាត់កេរីវងសុកសានជ័យជាមួយនឹងភ្នំពេញក្រោនពីក្រុមការងារផ្សាយផ្ទាល់ក៏ដូចជាខ្ញុំបានមេសានិងលោកបាទដេវីតសូមពេលវេលាសម្រាប់បន្តិចសិនយានវលមកជួបលោកអ្នកនៅពេលបន្តិចទៀតនេះជាមួយនឹងការផ្សាយផ្ទាល់មួយគូផ្សេងទៀតរវាងក្រុមបាល់ទាត់ព្រះខានរីស្វាយរៀងជាមួយនឹងយុវជនជាតិបាទាអាយុក្រោម18ឆ្នាំពីកីឡាដ្ឋានខេត្តស្វាយរៀង